បាទសួស្តីបងប្អូនអ្នកនៅក្នុងបណ្ដាញសង្គម YouTube បាទស្វាគមន៍មកកាន់ Channel បាទ Team Blacker KA ត្រឡប់វិញជាមួយនឹងវីដេអូថ្មីបាទអញ្ចឹងវីដេអូនេះគឺសំណួរសួរថាតើធ្វើម៉េចដើម្បីអាចរកម៉ោងបានគ្រប់លឿនបាទហើយរកម៉ោងបានច្រើនបាទអញ្ចឹងគឺមានចំណុចបើច្រើនហើយមាន4 5ចំណុចឥឡូវខ្ញុំលើកយកពីចំណុចទី1តាក់ទងជាមួយនឹងការធ្វើវីដេអូបាទអញ្ចឹងបងប្អូនធ្វើវីដេអូឲ្យច្រើនមកបាទវីដេអូមួយថ្ងៃយើងវីដេអូរបស់យើងគឺយើងធ្វើមួយថ្ងៃ3មួយថ្ងៃ4មួយថ្ងៃ5អីចឹងទៅតាមពេលវេលាដែលយើងមានណាបាទបើយើងអត់សូវមានពេលច្រើនទេបងប្អូនធ្វើតែ2ទៅ3ឬក៏ទៅ1អីចឹងទៅបាទចឹងតាក់ទងជាមួយនឹងការធ្វើវីដេអូនេះទៀតបងប្អូនធ្វើវីដេអូប្រហែលនាទីបាទ5នាទី10នាទីឬក៏បាទ12នាទីឬក៏15នាទីកន្លះម៉ោងបាទអញ្ចឹងយើងអាស្រ័យទៅលើបាទតាក់ទងជាមួយនឹងវីដេអូវិញផងដែរបាទអញ្ចឹងតាក់ទងជាមួយនឹងការរកម៉ោងវិញទៀតបាទយើងគឺធ្វើវីដេអូវែងវែងបាទវែងយើងអាចធ្វើការ live បាទបាទអញ្ចឹងនេះគឺជាចំណុចបាទទី1តាក់ទងជាមួយការធ្វើវីដេអូតាមមួយថ្ងៃផុសវីដេអូប្រហែលដងទី2តាក់ទងជាមួយនឹងការធ្វើវីដេអូរយៈពេលប៉ុន្មាននាទីបាទអញ្ចឹងយើងធ្វើវែងទៅបាទគឺយើងអាចរកម៉ោងបានលឿនបាទទី3តាក់ទងជាមួយនឹងការ live វីដេអូបាទនៃការ live វីដេអូនៅពេលដែលមានគេអ្នកមើលច្រើនអីចឹងទៅយើងអាចរកម៉ោងបានលឿនផងដែរបាទអូខេចំណុចទី4តាក់ទងជាមួយនឹងការ promote បាទអញ្ចឹងបងប្អូនអ្នកនេះអាចធ្វើការបាទឲ្យគេ promote វីដេអូឲ្យឬក៏ឲ្យគេ promote ម៉ោងឲ្យចឹងណាមានអ្នកទទួលតាក់ទងជាមួយនឹងការ promote រកម៉ោងរកអីចឹងបងប្អូនអាចធ្វើការពឹងពាក់គេបានឬក៏យើងធ្វើបាទវីដេអូជារៀងរាល់ថ្ងៃបាទមួយថ្ងៃ4ថ្ងៃ5ទៅហើយធ្វើវីដេអូវែងៗបាទអញ្ចឹងយើងនឹងអាចឆាប់ទទួលបានម៉ោងគ្រប់ផងដែរបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងពេញចិត្តនៅវីដេអូមួយនេះបាទអូខេវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនបាយបាយ